បងប្អូនអានេះសាប់ពីទឹកដប់ឌីសិតពីរក្របមានដៃពីរជាន់ហើយនេះអវ៉ាន់នេះមកទឹកបងប្អូនណាមកទឹកភ្ញៀវក៏យកទៅចាក់ថ្ងៃអុំទូកថ្ងៃមុន2 3យប់ហ្នឹងបាទហើយគាត់វាយដូរយកអា3ទឹក3ជាន់អញ្ចឹងអានេះគាត់លក់ឲ្យខ្ញុំវិញហើយបងប្អូនត្រូវការនេះស្អាតដូចថ្មីអញ្ចឹងបងប្អូនណាមានម៉ៃមកគូសម្រាប់ច្រៀងណាបាទម៉ៃមកគូសម្រាប់ច្រៀងអានេះប្រើភ្លើងបងប្អូនណាបាទ switching វា100 ampere មកហើយបាទយើង modify ហើយ switching ហ្នឹង100 ampere អញ្ចឹងអានេះsolo មួយទឹកកន្លះពីរគ្រាប់ solo មួយទឹកពីរគ្រាប់អេគុយមួយទឹកពីរគ្រាប់ហើយសាប់ពីរទឹកពីរគ្រាប់មានដែរពីរជាន់ D set ណាធុងកញ្ចក់មានភ្លើង ampli យើងដាក់ ampli D set pre sub 5000 វ៉ាត់ណា ampli sub ឡានណាមិនមែនប្រើ board ampli ណាហើយ ampli mini សម្រាប់យើងវាយ solo ហ្នឹងហើយយើងច្រៀង karaoke ជាមួយ mic នេះបាទហើយមាន pre ទៀត pre នៅខាងក្រោយបាទនេះខ្ញុំថតឲ្យមើលអញ្ចឹងឈុតនេះគឺឈុតធំគ្រឿងវាពេញទាំងអស់វាមាន pre មានអីណាបាទនេះអានេះ pre ណាបាទសម្រាប់ចែកសាប់សង់អញ្ចឹងឈុតខ្ញុំនេះគឺមាន ampli mini មាន pre មានការ Volmer 14 V នេះកងតាក់ភ្លើងបាទហើយមានកង្ហាលបឺតផ្លុំនេះប្រើដូចភ្លើងបាទតម្លៃ330បងប្អូនបងប្អូនមកទិញផ្ទាល់ខ្ញុំចង់ឲ្យ10ដុល្លារទៀតនិយាយមួយម៉ាត់មួយម៉ាត់ឲ្យច្បាស់ឲ្យហើយណាកុំឲ្យបងប្អូនថាមកអត់ចោះឲ្យឬក៏តម្លៃអីចុះអានទីទួអញ្ចឹងយើងបញ្ជាក់ឲ្យហើយណាបាទអញ្ចឹងតម្លៃ330បងប្អូនត្រូវការតាក់ទងមកយើង free ដឹកឲ្យណាបាទហើយយើងធានាជូនដូចគ្នាបងប្អូនទិញទៅថ្មីឬមកទឹកណាបាទអានេះលឺព្រោះបងប្អូនខ្ញុំតេស្តមីក្រូចឹងយើងតេស្តឲ្យឆៅឆៅតែម្ដងអឺ អត់ជិះ1 2 បើមីក្រូសិន អត់ជិះ1 2អត់ហៅឡូ1 2 អញ្ចឹងសលេងមីក្រូមកឆ្ងាញ់ណាបាទបើខ្ញុំប្រើ solo មួយទឹកកន្លះមកគូបាទហើយមកទឹកអមទៀត ហៅឡូ1 2បាទ នេះអញ្ចឹងអានេះមើលសលេងនេះ អាច